សូមលំអរកាយគោរពបាទជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទេសនិកជនទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសដែលកំពុងតែតាមដានទស្សនានៅការផ្សាយចេញពី Channel ចង់ដឹងទេថ្ងៃនេះ Channel ចង់ដឹងទេសូមលើកយកនៅអត្ថប្រយោជន៍សុខភាពសារធាតុចិញ្ចឹមនិងផលប៉ះពាល់របស់សារាយសមុទ្រមុននឹងចាប់ផ្ដើមខ្ញុំបាទសូមសំណូមពរពុកម៉ែបងប្អូនបាទឡាច់ម្នាក់មួយក៏ដូចជាអ្នកថ្មីដែលអត់ស្គាល់ Channel នេះសូមមេត្តាជួយចុច Subscribe ដើម្បីទទួលបានវីដេអូជារៀងរាល់ថ្ងៃសារាយសមុទ្រផ្ទុកនៅសារធាតុជំរុញសុខភាពជាច្រើនប្រភេទបើប្រៀបធៀបទៅនឹងអាហារដែលបានមកពីរុក្ខជាតិនិងសត្វភាគច្រើនដែលមាននៅលើភពផែនដីនេះវាមានប្រភពរ៉ែសំខាន់ជាច្រើនដូចជាម៉ាញ៉េស្យូមកាល់ស្យូមទង់ដែងប៉ូតាស្យូមសេលេញូមសង្កសីអ៊ីយ៉ូតនឹងដែកវាគឺជាប្រភពនៃសារធាតុប្រឆាំងអុកស៊ីតកម្មសារធាតុចិញ្ចឹមនិងជាតិសរសៃដែលត្រូវការដោយរាងកាយយើងការផ្ទុកអាស៊ីតខ្លាញ់អូមេហ្គា3និងអាស៊ីតអាមីណេសំខាន់ៗទាំងអស់ដែលចាំបាច់សម្រាប់រាងកាយអត្ថប្រយោជន៍សុខភាពរបស់សារាយសមុទ្រចំណុចទី1គឺជាប្រភពនៃអ៊ីយ៉ូតសារាយសមុទ្រគឺជាប្រភពដ៏សម្បូរបែបនៃអ៊ីយ៉ូតដែលវាស្រូបយកនៅក្នុងបរិមាណជាច្រើនពីទឹកសមុទ្រអ៊ីយ៉ូតគឺជាសារធាតុចិញ្ចឹមដ៏សំខាន់មួយដែលត្រូវការសម្រាប់ការលូតលាស់ត្រឹមត្រូវសម្រាប់មនុស្សគ្រប់វ័យទាំងកុមារទាំងវ័យចំណាស់ផងដែរអ៊ីយ៉ូតគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ការមានផ្ទៃពោះនិងការបំបៅកូនដោយទឹកដោះម្ដាយសម្រាប់ការអភិវឌ្ឍធម្មតានៃកោសិកាខួរក្បាលរបស់ទារកកង្វះខាតនៅក្នុងកំឡុងពេលទាំងនេះគឺនៅវ័យក្មេងដែលអាចនាំឲ្យមានការលូតលាស់បញ្ញាខ្សោយប្រសិនបើមិនមានជាតិអ៊ីយ៉ូតគ្រប់គ្រាន់ទេលើសពីនេះទៅទៀតនោះបើសិនជាខ្វះជាតិអ៊ីយ៉ូតក៏អាចនឹងធ្វើឲ្យខួរក្បាលរបស់យើងលូតលាស់មិនធម្មតាផងដែរអត្ថប្រយោជន៍ទី2ការពារភាពធាត់លើសទម្ងន់តាមការសិក្សាស្រាវជ្រាវបានបង្ហាញថាសារាយសមុទ្រដែលអាចបរិភោគបានគឺមានឥទ្ធិពលប្រឆាំងជាមួយនឹងភាពធាត់សមាសធាតុហ្វូកូសាន់ស៊ីនដែលមាននៅក្នុងសារាយសមុទ្រជួយនៅក្នុងការកាត់បន្ថយការប្រមូលផ្ដុំជាតិខ្លាញ់និងជំរុញការសម្រកទម្ងន់ដោយសារតែសមត្ថភាពរបស់វានៅក្នុងការជំរុញអុកស៊ីតកម្មនៃខ្លាញ់វាត្រូវបានគេប្រើនៅក្នុងការធ្វើជាថ្នាំគ្រាប់តាមវេជ្ជបញ្ជានិងថ្នាំបំប៉នក្រពះបន្ថយជាតិហ្គាសប៉ុន្តែថ្នាំទាំងនេះគួរតែត្រូវប្រើប្រាស់ក្រោយពេលដែលលោកគ្រូពេទ្យបានណែនាំរួចរាល់និយាយចំទៅគឺយើងត្រូវតែពិគ្រោះជំងឺជាមួយនឹងវេជ្ជបណ្ឌិតឲ្យបានច្បាស់លាស់មុននឹងយើងទទួលទានថ្នាំប្រភេទនេះអត្ថប្រយោជន៍ទី3គឺជំនួយនៅក្នុងការរំលាយអាហារសារាយសមុទ្រជួយនៅក្នុងការរំញោចនៅការបញ្ចេញអង់ស៊ីមរំលាយអាហារគ្រប់គ្រងទៅការស្រូបយកសារធាតុចិញ្ចឹមនិងជួយសម្រួលទៅដល់ការរំលាយអាហារខ្លាញ់ហើយជួយទៅដល់មុខងារធម្មតានៃបាក់តេរីក្រពះដែលមានប្រយោជន៍នឹងការការពារជញ្ជាំងក្រពះប្រឆាំងជាមួយនឹងបាក់តេរីដែលបង្កគ្រោះថ្នាក់ផ្សេងផ្សេងអត្ថប្រយោជន៍ទី4គឺជំងឺទឹកនោមផ្អែមតែម្ដងសមាសធាតុហ្វូកូសាន់ស៊ីនដែលមាននៅក្នុងសារាយសមុទ្រពលថ្នោតត្រូវបានគេបង្ហាញថាមានប្រសិទ្ធភាពខ្ពស់នៅក្នុងការបញ្ចេញឥទ្ធិពលប្រឆាំងជាមួយនឹងជំងឺទឹកនោមផ្អែមទន្ទឹមនឹងនេះការស្រូបយកត្រីគ្លីសេរីតនៃសារាយសមុទ្រឡាមីនេរីឆាបូនីកាដែលត្រូវបានគេស្គាល់ថាជាកុំនូត្រូវបានគេសរសើរចំពោះឥទ្ធិពលរបស់វាលើជំងឺទឹកនោមផ្អែមប្រភេទទី2អត្ថប្រយោជន៍ទី5គឺថែទាំមាត់ធ្មេញសារធាតុចម្រាញ់ពីសារាយសមុទ្រត្រូវគេកោតសរសើរជាយូរមកហើយចំពោះប្រសិទ្ធភាពការពាររបស់ពួកគេនៅក្នុងការលូតលាស់ធ្មេញបានល្អលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកគឺទទួលខុសត្រូវចំពោះការធ្វើឲ្យប្រសើរឡើងនៅមុខងារនៃក្រពេញទឹកមាត់និងធ្វើឲ្យជាលិកាមាត់គឺមានភាពធន់នឹងការខូចខាតអាល់ជីណេតគឺជាអំបិលអាស៊ីតអាល់ជីណិកដែលចម្រាញ់ចេញពីសារាយសមុទ្រពិតជាមានប្រយោជន៍ទៅក្នុងការកម្ចាត់ផ្សិតធ្មេញនិងធ្វើឲ្យធ្មេញសអត្ថប្រយោជន៍ទី6ការពារសុខភាពបេះដូងសារាយសមុទ្រមានប្រយោជន៍នៅក្នុងការទ្រទ្រង់កម្រិតទាបនៃកូលេស្តេរីតនិងកូលេស្តេរ៉ុលនៅក្នុងខ្លួននេះវាអាចជួយក្នុងការថែរក្សាបេះដូងឲ្យមានសុខភាពល្អបង្កើនចរន្តឈាមនៅក្នុងសរសៃឈាមនិងការការពារស្ថានភាពដែលបណ្ដាលឲ្យស្លាប់ដូចជាជំងឺខ្សោយបេះដូងនិងជំងឺក្រិនសរសៃឈាមអត្ថប្រយោជន៍ទី7គឺថែរក្សាស្បែកវីតាមីនជាតិរ៉ែអាស៊ីតអាមីណេនិងសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងសារាយសមុទ្រជួយឲ្យស្បែកមានសភាពរស់រវើកឡើងវិញផ្ដល់សំណើមនិងភាពយុវវ័យមានន័យថាធ្វើឲ្យយើងក្មេងជាងវ័យនេះឯងបងប្អូនធាតុទាំងនេះគឺជាការការពារស្បែកប្រឆាំងជាមួយនឹងផលប៉ះពាល់ដែលបង្កគ្រោះថ្នាក់នៅក្នុងការបំពុលបរិស្ថាននិងជួយបន្ថយដំណើរការនៃភាពចាស់របស់ស្បែកផងដែរការសិក្សាស្រាវជ្រាវតាមបែបវិទ្យាសាស្ត្រមួយបានបង្ហាញឲ្យឃើញជាភស្តុតាងថាសារាយសមុទ្រចម្រាញ់គឺមានលក្ខណៈសម្បត្តិប្រឆាំងជាមួយនឹងភាពចាស់និងជាធាតុផ្សំដែលមានប្រយោជន៍បំផុតនៅក្នុងការផលិតគ្រឿងសម្អាងថែរក្សាស្បែកលើសពីនេះទៅទៀតនោះក៏មានអត្ថប្រយោជន៍ផ្សេងៗទៀតដែរនៅក្នុងការរក្សាតុល្យភាពអេឡិចត្រូឡីតនៃរាង
ងកាយប្រសិនបើភាពប្រឆាំងនៃការរលាកបានបង្ហាញអំពីប្រសិទ្ធភាពនៅក្នុងការព្យាបាលជំងឺពុកឆ្អឹងនិងជំងឺរលាកសន្លាក់រ៉ាំរ៉ៃផងដែរពួកវាគឺមានលក្ខណៈសម្បត្តិអាចព្យាបាលអាចជួយនៅក្នុងការធ្វើឲ្យឈាមរត់បានប្រសើរនិងប្រព័ន្ធភាពស៊ាំរឹងមាំថែមមួយកម្រិតទៀតប្រភព Organic Facts ជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ការចំណាយពេលវេលាដ៏មានតម្លៃរបស់ពុកម៉ែបងប្អូនក្នុងការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាហើយក៏ជាប្រយោជន៍ទៅដល់មិត្តភ័ក្ដិក្រុមគ្រួសារឬក៏មនុស្សជាតិយើងដែលកំពុងតែតាមដានទស្សនានឹងការស្រឡាញ់សុខភាពទាំងអស់គ្នាផងដែរសូមកុំភ្លេចណាបើសិនជាពុកម៉ែបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍បាទជួយ share ម្នាក់មួយផងទៅក្នុង Facebook ឬក៏បណ្ដាញសង្គមផ្សេងៗសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៃការដឹងដល់អចេតនាសូមអរគុណសូមជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ